ពេលវេលានៃការឡុកដោននេះគឺពិតជាលំបាកប៉ុន្តែវាក៏ជាឱកាសល្អមួយដែរក្នុងការរៀនធ្វើអ្វីដែលយើងស្រឡាញ់អញ្ចឹងតោះនាំគ្នាមករៀនកាត់វីដេអូជាមួយពូដុំហ្វីលទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់ពូដុំហ្វីលនៅក្នុងពេលឡុកដោនខ្ញុំជឿថាយើងទាំងអស់គ្នាសុទ្ធតែមានការបាត់បង់ផ្លូវអារម្មណ៍ជាច្រើន ជាពិសេសគឺនៅពេលដែលយើងបើកសោះសໍមីឌាមើលម្ដងម្ដងចឹងឥឡូវចេះដើម្បីកាត់បន្ថយពេលវេលា Scroll ឱ្យ New Feed នឹងចុះឡើងចុះឡើងអ្នកខ្លះដល់ថ្នាក់ទៅលួចក្រាស់ទេវតាលួចអីណាទៀតឥឡូវយើងនាំគ្នាមករៀនធ្វើឱ្យឱ្យ positive ម្ដងអូខេចឹងឥឡូវថ្ងៃនេះយើងនាំគ្នាមករៀនកាត់វីដេអូបែបសាមញ្ញសាមញ្ញហើយដើម្បីយើងរៀនវាបានយើងត្រូវការរបស់3យ៉ាងទី1គឺវីដេអូ footage ទី2គឺសាច់ភ្លេងទី3គឺកម្មវិធីកាត់ចឹងបន្តិចទៀតខ្ញុំនឹងចាក់ sample វីដេអូ clip មួយឱ្យអ្នកទាំងអស់គ្នាមើល បន្តមកខ្ញុំនឹងរៀបរាប់ប្រាប់អ្នកទាំងអស់គ្នាថា footage នឹងខ្ញុំយកមកពីណាសាច់ phlaine នឹងខ្ញុំទៅ download ពីណាហើយកម្មវិធីកាត់នឹងយើងត្រូវកាយើងអាចត្រូវរកកម្មវិធីអីខ្លះដើម្បីយកមករៀនកាត់នឹងបន្តមកខ្ញុំនឹងបង្ហាញ timeline របស់ខ្ញុំនៅក្នុងកម្មវិធី Adobe Premiere Pro ហើយរៀបរាប់ប្រាប់អ្នកទាំងអស់គ្នាអំពី technique ខ្លះខ្លះដែលយើងកាត់នឹងកំណត់ដំបងយើងបដោតទៅលើអីហើយយើងកាត់របៀបម៉េចទើបវាបានល្អហើយមេរៀននេះវាមានប្រយោជន៍អ្វីខ្លះដល់អ្នកទាំងអស់គ្នាវីដេអូនេះឧបត្ថម្ភដោយហាងកាមេរ៉ា Mycam ម៉ាកែមានលក់កាមេរ៉ាក៏ប្រភេទទាំងថ្មីមួយទឹកនិងឧបករណ៍ផ្សេងផ្សេងជាច្រើនទៀតដែលប្រកបដោយគុណភាពខ្ពស់តម្លៃសមរម្យនិងទំនុកចិត្ត តែឥឡូវជំហានដំបូងយើងទៅរក footage ដើម្បីយកមករៀនកាត់សិនអញ្ចឹងដូចអ្នកទាំងគ្នាដឹងហើយយើងជាប់នៅក្នុង lockdown យើងក៏អាចចេញទៅថតអីបានដោយរដងទេអញ្ចឹងមានតែយើងទៅ download footage ពី internet បច្ចុប្បន្នខ្ញុំណែនាំ website មួយឲ្យអ្នកទាំងគ្នាគឺអ្នកទាំងគ្នាអាចចូលទៅក្នុង Google ហើយ search ពាក្យថា pixel ឬក៏យើងចូលទៅ www.pixel.com ក៏បានដែរអញ្ចឹងនៅក្នុង website នេះគឺវាមាន material ជាច្រើនដែរសម្រាប់ឲ្យយើងប្រើមានទាំងរូបថតនិង video ចឹងយើងអាចចូលមកកាន់វីដេអូមកហើយយើងអាច search keyword term ណាដែលយើងចង់ទៅឧទាហរណ៍ខ្ញុំចង់ថត bureau អំពីការ travel ចឹងខ្ញុំ search ពាក្យ travel មកចឹងនៅក្នុងនេះគឺមាន footage ឲ្យយើង download ជាច្រើនហើយ footage ទាំងអស់ហ្នឹងអ្នកទាំងអស់អាច download យកទៅកាត់ហើយ export ហើយយកទៅ upload នៅក្នុង Facebook ឬក៏ YouTube ដោយអត់មានបញ្ហាអីទាំងអស់ចឹងវីដេអូខ្លះបើយើង click ចូលទៅក្នុង profile របស់ creator ហ្នឹងទៅ យើងនឹងឃើញមានវីដេអូជាច្រើនទៀតដែលគាត់អាប់ឡូតជាប្លង់ថតមួយប្លង់ទៅមួយប្លង់មួយប្លង់ទៅមួយប្លង់ហើយស្ថិតនៅក្នុងសាច់រឿងអីមួយដែលគាត់ចង់បង្ហាញនឹងអូខេចាឥឡូវយើងនាំគ្នាចូលមកកាន់ការស្វែងរកសាច់ភ្លេងដើម្បីយកមកប្រើនៅក្នុងវីដេអូរបស់យើងអញ្ចឹងករណីនេះបើសិនជាអ្នកទាំងអស់គ្នាអត់មានផែនការក្នុងការយកវាទៅអាប់ឡូតនៅក្នុង Facebook ឬក៏ YouTube ឬក៏យើងអត់ខ្វល់អំពីការជាប់ Copyright អីទេ អ្នកនរគ្នាអាចយកបទចម្រៀងឬក៏សាច់ភ្លេងណាដែលយើងឆ្លាញ់យកមកធ្វើគឺអត់បញ្ហាប៉ុន្តែសម្រាប់អ្នកដែលគាត់គិតអំពីការជាប់ copy right អ្នកនរគ្នាអាចអនុវត្តតាមវិធីនេះគឺមាន website ចំនួន3ដែលខ្ញុំនឹងលើកឧទាហរណ៍ហ្នឹងអញ្ចឹងទី1យើងគ្រាន់តែ log in នៅក្នុង account youtube របស់យើងទៅហើយយើងចូលមកកាន់ studio.youtube.com ហើយងាកមកខាងឆ្វេងនេះយើង scroll ចុះក្រោមមកយើងនឹងឃើញមាន ពីថា audio library អញ្ចឹងយើង klik លឿននឹងមកភ្លេងទាំងអស់នៅក្នុងហ្នឹងគឺយើងអាចប្រើបាន download ប្រើបានមកសរុបគឺអត់ជាប់ copy តែអីទាំងអស់អញ្ចឹងអា website ទី2គឺ epidemic sound.com អានេះគឺជាប្រភេទ website មួយដែលយើងត្រូវចំណាយលុយក្នុងការបង់ប្រចាំខែប៉ុន្តែពួក website នេះគឺគេ free ឲ្យយើងមួយខែសម្រាប់សាកល្បងអញ្ចឹង វាម៉ាលមមនឹងជាប់មកចាប់លុកដោនហ្នឹងគឺយើងប្រើបានមួយនិយាយទៅគ្រុបមកតែសង្ឃឹមថាលុកដោនមិនមិនដល់មួយខែព្រមតាពីអាទិត្យហ្នឹងបានហើយ website មួយទៀតគឺ audiohero.com អាហ្នឹងគឺដូចតែ epidemic sound ដែរប៉ុន្តែវារៀងថោកជាងបន្តិចហើយភ្លេងវារៀងគុណភាពវារៀងអន់ជាង epidemic sound បន្តិចអញ្ចឹងបើសិនជាអ្នកឯងៗប្រើ epidemic sound មួយខែទៅដល់ពេលចប់មកប្រើ audiohero មួយខែទៀតទៅបានពីរខែដែរ អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាអត់តមានកម្មវិធីសម្រាប់កាត់តវីដេអូទេខ្ញុំណែនាំកម្មវិធីចំនួន2មួយគឺសម្រាប់អ្នកដែលប្រើ Windows មួយគឺសម្រាប់អ្នកដែលប្រើ Mac កម្មវិធីទាំងពីរនេះគឺហ្វ្រីដូចគ្នាហ្វ្រីប៉ុន្តែមានកំណត់ថាក្នុងរយៈពេលក៏ដូចជា function មួយចំនួនអញ្ចឹងអ្នកប្រើ Windows ខ្ញុំរីកមែនឲ្យអ្នកទាំងអស់គ្នាសាកល្បងកម្មវិធី DaVinci <laughs> Resolve អញ្ចឹងដើម្បី download កម្មវិធីនេះបានយើងគ្រាន់តែវាយទៅក្នុង Google ពាក្យថា davinci resolve មក hit enter តោះមកយើងឃើញ website ខាងលើគេហ្នឹងហើយ scroll ចុះក្រោមបន្តិចមកអ្នកទាំងគ្នានឹងឃើញកន្លែង download now នេះអញ្ចឹងងាកមកអ្នកដែលប្រើ Mac វិញខ្ញុំណែនាំឲ្យអ្នកទាំងគ្នាប្រើ final cut ទៅព្រោះវាជាកម្មវិធីដែលផលិតដោយ Apple ផ្ទាល់ហ្មងហើយវារันស្រួលជាមួយនឹង MacBook របស់យើងអញ្ចឹងកម្មវិធី final cut នេះដែរគឺឥឡូវហ្នឹងគេ free ឲ្យយើង download ទៅ90ថ្ងៃនោះ វ <laughs> ីដេអូដែលអ្នកទាំងអស់គ្នាកំពុងមើលហ្នឹងគឺកាត់នៅលើកុំព្យូទ័រ MacBook ហ្នឹងគឺខ្ញុំប្រើកម្មវិធី Free ទេចិត្តអស់ថ្ងៃដែរនៅសល់ប្រហែលជា20ថ្ងៃទៀតអស់បន្ទាប់ពីហ្នឹងមកមិនដឹងជាយ៉ាងម៉េចទៀតទេអញ្ចឹងឥឡូវខ្ញុំមកបង្ហាញអំពី Timeline ដែលខ្ញុំបាន Edit B-roll ដែលអ្នកទាំងអស់គ្នាឃើញមុនហ្នឹងក្នុងកម្មវិធី Adobe Premiere Pro អញ្ចឹងមុនដំបូងនេះគឺជា Footage ដែលយើង Download បានរៀងចរន្តដែរប៉ុន្តែវាខ្លីៗទេហើយក៏អត់ស្អ្វីជាធំប៉ុន្មានដែរអញ្ចឹងបើយើង Play មើល អញ្ចឹងដំបូងខ្ញុំស្វែងរកប្លង់ណាមួយសម្រាប់ដែលខ្ញុំគិតថាស័កសមក្នុងការបើកឆាកវីដេអូអីចឹងទៅអញ្ចឹងខ្ញុំមើលទៅនេះប្លង់នេះវាសម្ងសមជាងគេក្នុងការបើកឆាកវីដេអូគឺចាប់ផ្ដើមពីអីម្យ៉ាងដែលយើងអត់ដឹងថាកន្លែងហ្នឹងជាអីបន្ទាប់មកគាត់រីវីលអាបេកក្រោនហ្នឹងម្ដងតិចម្ដងតិចមកឃើញភ្នំឃើញទិសភាពអីចឹងទៅអញ្ចឹងអាចំណុចនេះគឺជាហ្វូតេចដែលសមជាងគេក្នុងការយើងបើកឆាកវីដេអូរបស់យើង អញ្ចឹងឥឡូវងាកមកមើល timeline នៅពេលដែលយើងកាត់ video កាត់បែបទៀតជា B roll អញ្ចឹងខ្ញុំ recommend ឲ្យអ្នកទាំងអស់គ្នាស្វែងរកសាច់ភ្លេងឲ្យយកសាច់ភ្លេងមកដាក់ចូលសិនអញ្ចឹង process នៃការកាត់ B roll របស់ខ្ញុំនេះគឺខ្ញុំដាក់ភ្លេងមុនហើយនេះគឺជាភ្លេងរបស់ខ្ញុំប្រើអញ្ចឹងបកមក video យើងវិញគឺ អឺនៅពេលដែលយើងកាត់ដូចខ្ញុំនិយាយខាងដើមអញ្ចឹងយើងស្វែងរកប្លង់ទី1ទី2ទី3មានប្លង់អឺបើកក្បាលដំបងសម្រាប់បង្ហាញពីបាយអាកាសជុំវិញប្លង់អឺមកមានវាយមានមីឌីមមានអីដើម្បីឆ្លាក់គ្នាចលាយឡើងអញ្ចឹងអឺខ្ញុំយកវាមកដងរៀបនេះហើយប៉ុន្តែយើងសួរថាតើយើងត្រូវកាត់ប្លង់នីមួយៗហ្នឹងនៅត្រង់ចំណុចណាឥឡូវយើងសាក플레이មើលបន្តិចសិន គ <Tabii yapa hermano> <tabii FYP> <tabii> ឺបងសិនជាអ្នកទាំងអស់ទេសង្កេតគឺខ្ញុំកាត់ពីមួយប្លង់ទៅមួយប្លង់នៅត្រង់ពេលដែលយើងស្ដាប់ភ្លេងមានអាទឹងទឹងតឹងតឹងតឹងទាំងអាឡៃគេវាយស្កហ្នឹងឈឹបឈឹបហ្នឹងនេះចាំមើលបងយើងស្ដាប់យើងជឿយឹមកាត់ឲ្យត្រូវជាមួយនឹងអាប៊ីតហ្នឹងអាចង្វាក់របស់ភ្លេងហ្នឹង ហើយនឹងមួយទៀតដល់ពេលដែលវាដូរពីយឺទៅលឿននៃនឹងក៏យើងអាចយកកន្លែងទាំងដើម្បីមកកាត់បានដែរឥឡូវយើងមកមើលការអង្គរារបស់ខ្ញុំទី1បើកឆាកទី2ខ្ញុំអត់តន់បង្ហាញទាំងស្រុងទេខ្ញុំបង្ហាញតែជើងតួអង្គសិនបន្ទាប់មកយើងឲ្យគេឃើញហ្មងថាតួអង្គជាណាបន្ទាប់មកទៀតយើងចូលទៅប្លង់រៀង close តិចបង្ហាញពីសកម្មភាពដែលគាត់មកកន្លែងហ្នឹងធ្វើអី ហើយដល់ពេលយើងមកដល់ផ្លង់នេះវិញគឺគាត់ផ្លាស់ប្ដូរទីកន្លែងហើយអញ្ចឹងអ្នកថតគាត់បានត្រៀមល្អរបស់គាត់ហើយគឺគាត់មានផ្លង់នេះមួយសំរៀងនឹងអាការបើកឆាក់ដំបងហ្នឹងគឺលក្ខណៈថា reveal subject យើងហ្នឹងម្ដងបន្តិចម្ដងបន្តិចចាំមើលអញ្ចឹង alignat ក៏ជាចំណុចល្អមួយដែរក្នុងការកាត់ពីផ្លង់មួយទៅផ្លង់មួយអញ្ចឹងនៅក្នុងคลิปនេះគឺអ្នកថតគាត់បានថតបានល្អហើយហើយគាត់ក៏បានធ្វើ color grade ហើយដែរ ចឹងក្នុងការរៀននេះគឺយើងរៀនជាលក្ខណៈនិយាយទៅគឺ beginner យើងគ្រាន់តែយក foot tech ហ្នឹងមកកាត់កុំគ្នាទេប៉ុន្តែសួរថាការរៀនបែបហ្នឹងវាមានប្រយោជន៍អ្វីខ្លះដល់យើងដោះកាសសិនទូនិយាយគឺគ្នាយើងភិកច្រើនគាត់ចង់ចេះក្នុងការថត់ b roll អីឲ្យបានស្អាតហើយមិនធំថាថត់ទៅគឺយើងត្រូវការថត់និងកាត់ដើម្បីឲ្យចេញជាលទ្ធផលស្រេចចឹងទៅពេលដែលយើងកាត់ចោះកាត់ឡើងទៅយើងមានបទពិសោធន៍ច្រើន យើងបានឃើញតម្រុងតែគេថតនឹងមកជ្រើញដល់ពេលដែលយើងទៅថតប៊ីរ៉ូខ្លួនឯងយើងអាចថតជំនាញគេក៏បានឬក៏រៀបឆ្នៃប្លង់ហ្នឹងដោយគេតិចតើប៉ុន្តែយើងជាអ្នកថតខ្លួនឯងយើងវឹកហាត់អញ្ចឹងយើងអាចដឹងខ្លួនឯងថាដល់ពេលដែលយើងថតប៊ីរ៉ូងម្ដងយើងចង់បានប្លង់អីខ្លះអញ្ចឹងខ្ញុំសូមលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នារៀនកាត់វីដេអូបែបនេះឲ្យបានច្រើនព្រោះថាការដែលយើងកាត់បានច្រើនយើងមានការចងចាំអំពីប្លង់ថតដែលយើងយកមកប្រើក្នុងការកាត់ហ្នឹងបានច្រើនជាជាងការដែលយើងអង្គុយមើល កាត់ហើយស្រាប់ស្រាប់ចឹងអូខេចឹងឥឡូវវីដេអូរបស់យើងបានមកដល់ទីបញ្ចប់ហើយហើយទោះបីជាខ្ញុំអត់បានបង្ហាញអ្នកទាំងអស់គ្នាឲ្យស៊ីជ្រៅនៅក្នុងការកាត់វីដេអូនឹងក៏ដោយតែគោលម្ដងរបស់ខ្ញុំគឺគ្រាន់តែចង់បង្ហាញផ្លូវដល់អ្នកទាំងអស់គ្នាក្នុងការទៅស្វែងរកទិសផ្សផ្សេងផ្សេងដើម្បីយកមករៀនធ្វើការងារទាំងអស់ហ្នឹងបើខ្លួនឯងតែបំណងចឹងពូដុំហ្វីលថ្ងៃនេះក៏សូម check out ត្រឹមប៉ុណ្្នឹងហើយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ